I'm so old. Did you take pictures of him? ហើយព្រះអង្គបានទ្រង់ព្រះបរមរាជសម្បត្តិគម្រោងកសាងឡើងហើយនៅឆ្នាំ2016ដែលជាថ្ងៃទី29ខែតុលាឆ្នាំ